បាទអនុញ្ញាតគ្រប់ជ្រាបសួរពុកម៉ែបងប្អូន បាទថ្ងៃនេះផងដែរខ្ញុំបាទមានរថយន្តមួយគ្រឿងប្រភេទបាទ Lexus បាទ RX 300បាទឆ្នាំផលិតបាទឆ្នាំ2000ប៉ុង1ហ្គាសក៏បានសាំងក៏បានឯកសារគ្រប់ប្រភេទឡានរៀបចំហើយអត់បុកអត់ប៉ះធានាជូនបងប្អូនណាបាទស្អាតតែម្ដងបងប្អូនម៉ាស៊ីនប្រអប់លេខអេមបាទអញ្ចឹងតំណតំណបានអញ្ចឹងយើងលេងស្រេចតែម្ដងខាងក្រោមរបស់វាគឺមាន បាទប្លង់ដាស់ស្រេចតែម្ដងហើយប្រភេទផ្លាកលេខបាទភ្នំពេញ 2i 9695បងប្អូនណាបាទអញ្ចឹងយើងលេងអស់ហើយបាទផ្នែកខាងភ្លើងមុខបាទសពមុខអីយើងឡើង01បាទទាំងមុខទាំងក្រោយរួចស្រេចតែម្ដងបងប្អូនណាបាទអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់បានប្រភេទរថយន្តបាទយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារបងប្អូនអាចទំនាក់ទំនងមកខ្ញុំបាទបានបាទតម្លៃសមរម្យបាទតម្លៃសមរម្យទេបាទធូធូបាទធូមែនតើបងប្អូនណាបាទ ហើយបងប្អូនអាចទំនាក់ទំនងមកបាទអញ្ចឹងយើងចូលមើលបាទខាងបាទរៀងរថយន្តបាទមួយជុំសិនបាទបាទរៀងវាគឺស្អាតតែម្ដងយើងលេងគ្រូមេស្រេចតែម្ដងបាទគឺមានដៃទ្វារបាទស៊ុំកញ្ចក់ទ្វារតួទឹកបឹងលើកន្ទុយត្រីឆ្នន់បាទគឺមានទាំងអស់បាទហើយយ៉ាន់វាស្អាតសបកកង់នៅប្រហែលជា70%បាទស្តុបក្រោយ01ហើយស្រេចបាទបងប្អូនបាទ អញ្ចឹងគឺអត់មានពិបាកតបតែងទៀតទេប្រភេទរថយន្តនេះបាទគឺយកទៅគឺបាទចាក់តែហ្គាសហើយនឹងសាំងជីកតែម្ដងបាទប្រភេទសាំងក៏រត់ស្រួលហ្គាសក៏រត់ស្រួលបងប្អូនបាទហើយបាតក្រោមយើងមើលបាតក្រោមបន្តិចបងប្អូនបាទបាតក្រោមគឺអេមបាទអត់មានច្រេះមានអីទេបាទមានច្រេះមានអីទេបងប្អូនបាទគឺនៅស្អាតរបស់វាចឹងបាទបងប្អូនអាចទំនាក់ទំនងមកបងប្អូនបាទស៊ីម៉ាំងអីគឺនៅអេមបាទអត់មានពុកអីទេបងប្អូនណាបាទ អញ្ចឹងតម្លៃសមរម្យទេបងប្អូនតម្លៃបាទសមរម្យមែនទែនបាទបាទធូធូបងប្អូនបាទឆ្នាំផលិតវា2000បាទឆ្នាំវាខ្ពស់គ្រាន់ដែរហើយវេទសាច់ដែកគឺធានាជូនអត់បុកអត់ប៉ះបាទអញ្ចឹងផ្នែកជើងបូមខាងអីគឺនៅអញ្ចឹងបាទសាច់ដែកខាងក្នុងរបស់វាគឺនៅស្អាតហ្នឹងបងប្អូនបាទគឺនៅស្អាតតែម្ដងស្អាតអីទុកចោលនោះពីពីងពាត់ពីពីងអីចឹងទៅបាទអញ្ចឹងបងប្អូនអាចទៅត្រង់មកបាទ ចឹងយើងមើលបាទពីជើងបូមខាងមុខអីអត់មានបុកក្លាប់កាត់តដូរពណ៌អីទេបងប្អូនបាទនៅពវាចឹងហ្មងស្អាតបងប្អូនបាទចឹងបងប្អូនអាចទំនាក់ទំនងបានជាមួយនឹងបាទផ្នែករថយន្តបាទមួយគ្រឿងនេះផងដែរបាទគឺឯកសារធានាជូនគ្រប់បងប្អូនណាបាទចឹងយើងចូលមើលបាទបើលេខកូដទ្វារបន្តិចបាទចឹងធានាជូនលេខកូដទ្វាររបស់វាគឺនៅបាទទាំងអស់តែម្ដងបាទ បាទលេខកូដទ្វារវាគឺនៅទាំងអស់តែម្ដងបាទបាទលេខកូដទ្វារបាទទ្វារវាគឺនៅចឹងបាទអត់មានបុកមានប៉ាយទេបងប្អូននៅទាំងបាទ4គ្រាប់តែម្ដងបាទលេខកូដទ្វារបាទនេះបងប្អូនយើងមើលបាទយើងប្រឌិតមើលបាទលុកលៀបរបស់វាអីគឺនៅចឹងបាទនេះស្អាតដោយសារវាប្រឡាក់ដីហុយហុយខ្លះបងប្អូនណាបាទចឹងខាងក្នុងបាទខាងក្នុងវាគឺនៅស្អាតចឹងបាទ ប្រភេទបាទស្រោមពូកកម្មញីដៃទ្វារវាអីគឺអត់មានបាទលហែកអីទេបងប្អូនបាទគឺនៅស្អាតបាទទ្វារអីគឺនៅស្អាតនេះសំបីជាការាជើងហ្នឹងក៏ខ្ញុំទ្រាប់ក្រដាស់បាទកុំឲ្យវាប្រឡាក់ដីបងប្អូនណាបាទកាលណាយើងជិះនៅកណោអីទៅវាប្រឡាក់ដីអញ្ចឹងយើងទ្រាប់ជាងយើងចូលមើលបាទផ្នែកខាងអឺក្នុងបាទខាងមុខម្ដងបាទជាខាងដៃស្គូតវាបាទតាផ្លោបងប្អូនបាទ គឺមានកម្រាលតាផ្លោអីតុបតែងស្រេចតែម្ដងបងប្អូនបាទបាទគឺថានៅស្អេមបាទអត់មានលហែកមានអីទេបាទស្រោមពូក្នុងបវាបាទកម្មញីក្នុងបវាបាទជាប្រភេទ00បាទបើកដំបូលបងប្អូនណាបាទដំបូលបាទអញ្ចឹងបងប្អូនអាចតំណតំណងមកបងបាទតម្លៃសមរម្យទេបាទអញ្ចឹងយើងហែកមើលតិចបាទបើថាឡាយបានហែកហើយយើងហែកមើលនៅស៊ុំ ទ្វារបវាកាយ៉ាវបវាគឺនៅអញ្ចឹងនៅអញ្ចឹងទាំង4តែម្ដងបងប្អូនណាបាទបាទបបុកក្លាប់កាត់តដូរពោអីគឺបាត់អស់ហើយកាយ៉ាវហ្នឹងបងប្អូនបាទអញ្ចឹងនេះគឺនៅទាំងអស់តែម្ដងបងប្អូនជាងបងប្អូនសំខាន់បងប្អូនអាចមកមើលបាទឡានជាក់ស្ដែងបានបងប្អូនណាបាទយើងមើលជាក់ស្ដែងបាទយើងបន្តមើលតាមវីដេអូទៅវាថតស្អាតចុះដល់មកមើលផ្ទាល់ឥឡូវបងប្អូនមកមើលផ្ទាល់បានដឹងថាយ៉ាងណាបាទធានាជូនបើសិនជាមានកលាប់កាត់ត ដូរពណ៌បាត់កាយ៉ាវអីបងប្អូនធានាជូនបងប្អូនបាទតែប្រភេទរថយន្តវាមកទឹកគឺវាមិនថ្មីណាស់ណាទេតែវា នៅអាចទទួលយកបានបងប្អូនណាបាទអញ្ចឹងបងប្អូនយើងចូលមើលនៅបាទមកលុកបាទម៉ាស៊ីននៅខាងមុខបន្តិចបងប្អូនណាបាទអញ្ចឹងបើប្រភេទក្រូមេយើងលេងមកជុំអស់ហើយបងប្អូនអត់មានទស្សនាទេបាទអញ្ចឹងយើងចូលមើលនៅផ្នែកប្លុកម៉ាស៊ីនខាងមុខបាទនេះយើងចូលមើលប្លុកម៉ាស៊ីនបន្តិចបងប្អូនណាបាទអញ្ចឹងប្លុកម៉ាស៊ីនវាគឺស្ងួតតែម្ដងបាទអត់មានប្រេងហូរក្លែកក្លៃទេបាទផ្នែកខាងជើងបូមវាអីគឺនៅ បាទសុភាពស្អាតបាទតែម្ដងបាទលេខកូដថ្ពាល់វាអីគឺនៅទាំងសងខាងតែម្ដងបាទហើយយើងគឺធម្មជាតិមិនបានជាលៀងបាទបាញ់ប្រេងបាញ់ខ្សាច់អីទេបងប្អូនណាបាទម៉ាស៊ីនគឺធម្មជាតិរបស់វាសពប៉ុណ្ណឹងបាទបាទមានប្រឡាក់ដីប្រឡាក់អីហុយខ្លះខ្លះបងប្អូនបាទនេះថ្ពាល់ខាងនេះលេខកូដគឺនៅចឹងបាទចឹងបងប្អូនដែលគាត់ធ្លាប់អើយមើលឡានដឹងហើយបាទដឹងហើយថាវាមិនជាសុវត្ថិភាពវានៅប៉ុណ្ណឹងបាទអញ្ចឹងធ្នឹមមុខអីគឺនៅអេមកវាបាទ ឃើញសឹកចាងចាងអញ្ចឹងតែស៊ីនរបស់វាបាទអត់មានបាញ់អត់មានដូរអីទេបាទនៅមុខរបស់វាលេខកូដវាគឺនៅអញ្ចឹងបងប្អូនណាបាទអញ្ចឹងបើយើងបុកប៉ះអីគឺទៅអស់ហើយបាទធ្នឹមនឹងអញ្ចឹងលេខកូដវាបាទនៅរឿងអស់បាទអញ្ចឹងធានាជូនបងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងមកមកជាមួយនឹងប្រភេទរថយន្តបាទមួយគ្រឿងនេះតម្លៃបាទល្អមែនតើបងប្អូនបាទតម្លៃល្អបាទគឺយើងចូលមើលនៅខាងក្រោយទាំងអស់គ្នាបងប្អូនបាទយើងមើលបាទខាងក្រោយទាំងអស់គ្នាបាទ កន្លែងកង់គូរបស់វាបងប្អូនណាយើងចូលមើលកែងបន្តិចសិនបាទកែងរបស់វាបាទនេះបាទនៅសំណុំរបស់វាអញ្ចឹងបាទកែងក្រោយរបស់វាបងប្អូនណាបាទប៉ុណ្ណឹងបាទអត់មានធ្វើអីទេគឺនៅធម្មជាតិរបស់វាបាទស៊ីនរបស់វាមកអញ្ចឹងបងប្អូនបាទបាទបងប្អូនមើលទាំងអស់គ្នាបាទតែបើផ្នែកទឹកថ្នាំបាទយើងមានបាញ់ជួសបាញ់អីខ្លះហើយដោយសាររថយន្តវាបើគិតទៅវាច្រើនឆ្នាំដែរបងប្អូនណាច្រើនឆ្នាំដែរអញ្ចឹងយើងមានជួសខ្លះទឹកថ្នាំកន្លែងណាលាត់អីតែយើងបាញ់លើសាច់ដែកទេបាទអត់មានបោកអត់មានអីប៊ីអីក្រាស់ក្រាស់អីទេបាទគឺយើងបាញ់លើសាច់ដែកកន្លែងណាដែលវាកូតកូតអីចឹងណាបងប្អូនបាទអញ្ចឹងយើងចូលមើលប្លុកកង់សកូទាំងអស់គ្នាបាទនេះបងប្អូនបាទគេហើយស្រេចតែម្ដងបាទធុងវគ្គនេះគឺធំបងប្អូនណាបាទ ប្រហែលជាចូល70លីត្រ80លីត្របាទ70លីត្រចាស់យើងថាប៉ុណ្ណឹងបងប្អូនបាទនេះបាទយើងមើលសាច់ដែករបស់វាបាទក្នុងហ្នឹងបាទនោះបាទគ្រប់លីត្រវាបងប្អូនណាកាវរបស់វាគឺនៅចឹងទាំងអស់តែម្ដងបាទគេទៅហ្គាសក៏បានសាំងក៏បានរត់ស្រួលទាំងអស់បងប្អូនម៉ាស៊ីនវាបាទម៉ាស៊ីនប្រអប់លេខវាអេមបងប្អូនបាទរត់ស្រួលតែម្ដងអញ្ចឹងយើងបាទដកនេះចេញដើម្បីមើលបាទនេះបន្តិចបាទតំណប់បាទរបស់វានៅសភាពប៉ុណ្ណឹងបងប្អូន នោះកាវវាឃើញទេនៅទាំងអស់បាទជាងតំណប់បាតវាគឺនៅសភាពប៉ុណ្ណឹងបងប្អូនបាទអាចទំនាក់ទំនងបានបងប្អូនបាទតម្លៃសមរម្យបាទឲ្យតឡានអត់បុកយើងលក់ដូរវិញថ្ងៃក្រោយក៏ស្រួលលក់ដែរគឺវាអត់ខាតទេបងប្អូនបាទអញ្ចឹងគឺបងប្អូនអាចទំនាក់ទំនងមកបាទជាមួយនឹងខ្ញុំបាទបានលេខដែលមានលេខទូរស័ព្ទនៅជាមួយនឹងវីដេអូផ្ទាល់តែម្ដងបាទបាទអញ្ចឹងគឺថាបើស្តុកក្រោយគឺ01អស់ហើយបងប្អូនបាទ អញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍បាទអាចតាក់ទងបានទីតាំងនៅបាទបាត់ដំបងបងប្អូនណាបាទបងប្អូនអាចនិយាយគ្នាបានជាមួយនឹងបាទតម្លៃបាទអាចចរចាបានបាទបាទអញ្ចឹងយើងបាទពីមុខវាអីយើងមើលរៀងវាមួយជុំបាទអេបងប្អូនណាយើងលេងឲ្យជាស្អាតរថយន្តបាទអរគុណណាស់ហើយជាចុងក្រោយបាទក៏សូមជូនពរដល់ពុកម៉ែបងប្អូនបាទជនរួមជាតិទាំងអស់ដែលបាទរស់នៅក្នុងស្រុកនិងក្រៅស្រុក សូមឲ្យរកទទួលទានមានបានគ្រប់គ្រប់គ្នាតែម្ដងហើយបើមានចំណាប់អារម្មណ៍អាចទាក់ទងមកខ្ញុំបាទខ្ញុំបាទនឹងបាទនិយាយតម្លៃអាចនឹងបាទចរចាគ្នាបានបងប្អូនណាបាទអរគុណជូនពរសម្រាប់ល្អសុខភាពល្អបាទសូមគ្រប់លា។